សេចក្តីប្រកាសព័ត៌មានឯកឧត្តមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមមីកាមីម៉ាសាហ៊ីរ៉ូអគ្គរដ្ឋទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានិងចុះហត្ថលេខាលើលិខិតបដូសាស្ដីពីការផ្ដល់ហិរញ្ញប្បទានឥតសំណងរបស់រាជរដ្ឋាភិបាលជប៉ុនដែលមានទឹកប្រាក់សរុបចំនួន2,405,000,000 yenសម្រាប់អនុវត្តគម្រោងពង្រីកប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនៅខេត្តពោធិ៍សាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែធ្នូឆ្នាំ2019វេលាម៉ោង 10:30 នាទីព្រឹកនៅទីស្តីការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិគួរកត់សម្គាល់ថាការផ្ដល់ហិរញ្ញប្បទានឥតសំណងនេះគឺជាការបង្ហាញអំពីការបដិញ្ញាចិត្តរបស់ប្រទេសជប៉ុនក្នុងការរួមចំណែកធ្វើឲ្យប្រសើរឡើងនៅបរិស្ថានរស់នៅក្នុងប្រទេសកម្ពុជាជាពិសេសវិស័យទឹកស្អាតថ្ងៃអង្គារ7កើតខែមករាឆ្នាំកុលឯកសារពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី3ខែធ្នូឆ្នាំ2019